ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះមានចំណងជើងថាស្វាមិនចោលបៀមសៀមមិនចោលក្បួនយួនមិនចោលពុទ្ធខ្មែរបរិសុទ្ធមិនចោលសច្ចៈនេះគឺជាសាច់រឿងរបស់ក្មេងស្រីម្នាក់ឈ្មោះបុប្ផានៅកណ្ដាលភូមិខ្មែរដ៏សុខក្សេមក្សាន្តមួយមានកុមារីម្នាក់ឈ្មោះបុប្ផានាងមិនត្រឹមតែមានឈ្មោះដូចផ្កាប៉ុណ្ណោះនោះទេប៉ុន្តែថែមទាំងមានចរិយាមារយាទដ៏ត្រកាលដែលដុះដាលចេញពីគ្រាប់ពូជនៃភាពស្មោះត្រង់តាមដំបូន្មានដ៏ខ្ជាប់ខ្ជួនរបស់ឪពុកម្ដាយនាង នៅក្នុងទិវាសម្ដែងសិល្បៈប្រចាំសាលាបុប្ផាត្រូវបានផ្ដល់កិត្តិយសឲ្យក្រុងតំណែងជាតួអង្គខ្មែរពិតដែលជានិមិត្តរូបនៃភាពត្រឹមត្រូវនិងសច្ចធម៌ខណៈដែលថ្ងៃសម្ដែងខិតជិតមកដល់មិត្តភ័ក្តិរបស់នាងម្នាក់ៗបានព្យាយាមលេងសើចនឹងសាច់រឿងដោយបន្ថែមការនិយាយបំភ្លើសឲ្យលើសពីការពិតដើម្បីគ្រាន់តែចង់បានភាពទាក់ទាញនិងសម្លេងតែដៃមួយគ្រាផ្ទុយទៅវិញបុប្ផាបានឈរយ៉ាងរឹងមាំក្នុងជំហររបស់ខ្លួននិងបានរំលឹកដល់ពាក្យប្រដៅក្នុងគម្ពីរថាពាក្យសម្ដីដែលមានពាក្យសច្ចៈគឺជាសេចក្តីក្លាហានហើយក៏ជាពន្លឺដ៏មហាសាលដែលជំរះភាពងងឹតចេញពីដួងចិត្តឬក៏បេះដូងនៅពេលវាំងននសាលាត្រូវបានបើកឡើងបុប្ផាបានបន្លឺវិចារច្បាស់ច្បាស់ប្រកបដោយទំនុកចិត្តដែលពោរពេញដោយភាពស្មោះត្រង់ចេញពីជំរឿចិត្តរាល់ពាក្យពេចន៍របស់នាងបានឆក់យកបេះដូងអ្នកភូមិទាំងឡាយឲ្យរំភើបញាប់ញ័ររហូតទទួលបានការកោតសរសើរមិនដាច់ពីមាត់ក្រោយការសម្ដែងម្ដាយរបស់នាងបានអោបនាងយ៉ាងកក់ក្ដៅរួចពោលថាកូនស្រីមានប្តាយសេចក្តីពិតប្រៀបដូចជាខ្យល់ដ៏ដង្ហើមបើខ្វះវាហើយវិញ្ញាណរបស់មនុស្សក៏មិនអាចរស់នៅដោយថ្លៃថ្នូរបានដែរចាប់ពីថ្ងៃនោះមកបុប្ផាបានដុកដាលក្នុងជីវិតដោយកាន់ខ្ជាប់នូវសច្ចធម៌ជានិច្ចនាងមិនត្រឹមតែជាក្មេងស្រីធម្មតាម្នាក់ឡើយប៉ុន្តែបានក្លាយជាត្រីវិស័យនៃសិលធម៌សម្រាប់មនុស្សគ្រប់គ្នានៅក្នុងភពនៅពេលដែលខ្ញុំបានអានសាច់រឿងរបស់បុប្ផារួចហើយធ្វើឲ្យខ្ញុំបាននឹកឃើញអំពីសុភាសិតខ្មែរមួយឃ្លាដែលបានពោលឡើងថាស្វាមិនចោលបៀមសៀមមិនចោលក្បួនយួនមិនចោលពុទ្ធខ្មែរបរិសុទ្ធមិនចោលសច្ចៈជាការពិតសុភាសិតមួយឃ្លានេះបានបង្ហាញឲ្យយើងឃើញយ៉ាងច្បាស់អំពីចរិតលក្ខណៈរបស់បណ្ដាជាតិសាសន៍នីមួយៗហើយក្នុងចំណោមជាតិសាសន៍ទាំងអស់នោះជាតិសាសន៍ខ្មែរជាជាតិសាសន៍ដែលត្រូវបានគេសន្មតថានិយាយពាក្យពិតហេតុអ្វីបានជាជាតិសាសន៍ខ្មែរត្រូវបានគេកំណត់ថាជាជាតិសាសន៍ដែលនិយាយពាក្យពិតទៅវិញតាមរយៈការស្រាវជ្រាវគេបានរកឃើញកត្តាសំខាន់សំខាន់ចំនួន3ដែលធ្វើឲ្យជនជាតិខ្មែរឲ្យតម្លៃខ្ពស់លើការនិយាយពិតទី1នោះគឺឥទ្ធិពលនៃព្រះពុទ្ធសាសនាដោយសារកម្ពុជាជាប្រទេសកម្មពុទ្ធសាសនាខ្មែររស់នៅតាមគន្លងសិល5ដែលនៅក្នុងសិលទី4បានអប់រំយ៉ាងច្បាស់ឲ្យជនជាតិខ្មែរវាចាកការនិយាយកុហកភូតភរទី2នោះគឺការឲ្យតម្លៃលើកិត្តិយសសម្រាប់ជនជាតិខ្មែរពាក្យសម្ដីដែលពោលចេញពីមាត់មិនមែនគ្រាន់តែជាខ្យល់បក់នោះទេប៉ុន្តែវាគឺជាការសន្យាចិត្តនិងកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតការរក្សាពាក្យសន្យាគឺជាការរក្សាតម្លៃបុគ្គលហើយទី3នោះគឺជាលក្ខណៈពីបុរាណដែលយោងតាមកំណត់ហេតុលោកជាវតាខ្វាន់ក្នុងសតវត្សទី13លោកជាវតាខ្វាន់បានកត់ត្រាទុកថាជនជាតិខ្មែរមានចិត្តស្លូតបូតសុភាពរាបសារនិងមានជំនឿសាសនាយ៉ាងមុតមាំតែជាគ្រឹះធ្វើឲ្យពួកគេមិនសូវងាករេពីភាពស្មោះត្រង់នៅក្នុងព្រះគម្ពីរទីតូសចំពោះ1ខ12សាវកពលបានដកសងសម្ដីដែលឆ្លុះបញ្ចាំងនូវភាពអវិជ្ជមានរបស់ជនជាតិក្រិចនាជំនាន់នោះថាពួកសាក្រិចចេះតែភូតកុហកជាសត្វព្រៃកំណាចជាពួកល្មោភហើយកំចិនផ្ទុយពីការរស់នៅដោយការភូតភរនិងជាលក្ខណៈអវិជ្ជមានទាំងអស់នោះព្រះគម្ពីរបានហៅឲ្យយើងងាកមករស់នៅក្នុងសេចក្តីពិតវិញសេចក្តីពិតមិនត្រឹមតែជាពាក្យសម្ដីដែលត្រឹមត្រូវប៉ុណ្ណោះទេប៉ុន្តែវាគឺជាសេរីភាពនិងជាគ្រឹះនៃជីវិតដ៏មានតម្លៃតែខ្ញុំអាចរស់នៅក្នុងសេរីភាពបានដោយរបៀបណាសម្រាប់ខ្ញុំមុននឹងខ្ញុំអាចស្មោះត្រង់ជាមួយអតិបានខ្ញុំត្រូវតែហ៊ានប្រឈមមុខនឹងទទួលស្គាល់ការពិតអំពីខ្លួនឯងជាមុនសិនរួមទាំងចំណុចខ្វះខាតនិងកំហុសឆ្គងផងដែរខ្ញុំត្រូវតាំងចិត្តនិយាយតែពាក្យពិតទោះបីជាស្ថិតក្នុងស្ថានភាពលំបាកឬត្រូវប្រឈមនឹងការខាតបង់ក៏ដោយលើពីនេះទៅទៀតការរស់នៅឲ្យស្របតាមពាក្យសម្ដីសម្រាប់ខ្ញុំគឺជាកត្តាចាំបាច់បំផុតជាពិសេសក្នុងនាមជាអ្នកមានជំនឿគឺជាការរស់នៅតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់និងការអនុញ្ញាតឲ្យព្រះវិញ្ញាណបរិសុទ្ធដឹកនាំគំនិតចិត្តដើម្បីឲ្យយើងមានកម្លាំងឈ្នះរាល់ការល្បួងឲ្យនិយាយកុហកយើងគួរព្យាយាមរស់នៅក្នុងពន្លឺដោយមិនមានអាកំបាំងដែលត្រូវលាក់កំបាំងឬរស់នៅដោយមានមុខពីរនោះឡើយសូមបងប្អូនចងចាំថាការរស់នៅក្នុងសេចក្តីពិតប្រហែលជាអាចធ្វើឲ្យយើងខាត់បងប្រយោជន៍ខ្លីៗខ្លះខ្លះប៉ុន្តែវាផ្ដល់ឲ្យយើងនូវសេចក្តីសុខក្នុងចិត្តនិងតម្លៃបុគ្គលដែលមិនអាចកាត់ថ្លៃបានសំណួរសពិចារណានៅក្នុងថ្ងៃនេះតើខ្ញុំអាចរស់នៅជាតួយ៉ាងនៃសេចក្តីពិតតាមរយៈការប្រព្រឹត្តរបស់ខ្ញុំយ៉ាងសកម្មដោយរបៀបណាអរគុណសូមព្រះយេស៊ូវគ្រីស្ទប្រទានពរដល់អ្នក។